ដើមឈើនេះក្នុងខែវស្សាពណ៌ខៀវអញ្ចឹងបើមួយខែប្រាំងវិញក្រៀមក្រោះពេលខ្លះសឹងស្លាប់ទៅទៀតក៏មានដែរដើម្បីឲ្យដើមឈើនឹងវាស្រស់វាតលមានទឹកវាមានជីបានវាស្រស់បំប្រងហើយបរិស្ថានជុំវិញហ្នឹងក៏វាត្រជាក់អញ្ចឹងដែរយ៉ាងណាជីវិតហ្នឹងដើម្បីឲ្យស្រស់បំប្រងដូចជាដើមឈើដូចជាផ្កាហ្នឹងវាតលែមានភាពត្រជាក់ត្រជុំច្រើនជីជាតិច្រើនវាមានភាពស្រស់ស្រាយរស់រាយក្នុងចិត្តហ្នឹងមិនមូម៉ៅក្តៅក្រហាយទេគឺថាដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងដល់មនុស្សជុំវិញខ្លួនទាំងអស់មិនចងគំនុំគុំគួនមិនដុតរោលខ្លួនឯងទេយើងយកភ្លើងមកដុតដើមឈើហ្នឹងវាស្វាត់វាសពួនវាអាចស្លាប់ដើមឈើហ្នឹងតើអញ្ចឹងតលថាកុំសូវយកភ្លើងមករោលដើមឈើហ្នឹងកុំសូវយកកំហឹងកុំសូវយកភាពមូម៉ៅក្តៅក្រហាយកុំសូវយកភាពស្មុគស្មាញហ្នឹងយកមកនៅក្នុងចិត្តរបស់យើងច្រើនពេកតែនៅក្នុងចិត្តយើងច្រើនពេកចិត្តយើងនឹងវាស្វិតសពូនវាខ្លោចហើយវាកើតទុកនឹងឯងរហូតដល់ពេលខ្លះស្លាប់ទៅទីក៏មានដើមឈើចិត្តរបស់យើងនឹងស្លាប់សេចក្តីសង្ឃឹមលែងមានបំណងចង់រស់សម្រាប់ខ្លួនឬក៏ធ្វើអំពើអីមួយបែបដែលក្ហាយឬក៏ប៉ះពាល់ដល់សេចក្តីសុខខ្លួនយើងផងដល់អ្នកដទៃផងអញ្ចឹងនៅជាមួយអ្នកណាដែលផ្ដល់សេចក្តីស្រឡាញ់ភាពត្រជាក់ត្រជុំហើយកុំសូវនៅក្បែរអ្នកណាដែលមូម៉ៅក្តៅក្រហាយស្មុគស្មាញច្រើនអានសភៅមើលរឿងមើលអត្ថបទនឹងក៏មើលរបស់ណារឿងណាដែលវាធ្វើឲ្យត្រជាក់ត្រជុំផ្លូវចិត្តហើយខ្សែគប់ជាមួយអ្នកចេះអ្នកដឹងហើយប្រឹងប្រែងស្វែងរកវិធីសាស្ត្រណាធ្វើឲ្យចិត្តត្រជាក់គ្រប់គ្រងចិត្តកុំឲ្យខ្មោចព្រាយបិសាចខឹងចណែនស្អប់មូម៉ៅក្តៅក្រហាយនឹងមកនៅក្នុងចិត្តយើងច្រើនពេកអាហ្នឹងទើបយើងវាស្រស់ថ្លាវាមើលទៅគួរឲ្យពេញចិត្តសម្រាប់ខ្លួនឯងផងអ្នកទស្សនាផងយើងក៏សប្បាយអ្នកដែលមកប្រស្រ័យហ្នឹងក៏បានសប្បាយជាមួយនឹងយើងផងអញ្ចឹងត្រូវធ្វើជាមនុស្សដើមឈើស្រស់កុំធ្វើជាមនុស្សដើមឈើស្វត្តសពូនមនុស្សយើងម្នាក់ហ្នឹងសិតតែចេះពិបាកចិត្តគប់គ្នាទាំងអស់អ្នកខ្លះពិបាកចិត្តខ្លាំងមែនតើតែពិបាកចិត្តហ្នឹងមកពីអីមកពីចិត្តហ្នឹងវាមានមេរោគរោគខាំងរោគអន់ចិត្តរោគចំណែនរោគស្អប់រោគគុំគួនរោគរវើរវាយរោគគិតច្រើនរោគស្មុគស្មាញរោគភ័យរោគព្រួយរោគបារម្ភអីចឹងទៅច្រើនមែនតើក្នុងចិត្តនេះទៅចិត្តនឹងសម្បូរមេរោគនឹងពិបាកហើយទៅរើប្រអិនព្រះអង្គណាក៏ជួយបានដែរអញ្ចឹងតើយើងរៀនព្យាបាលរោគនឹងទៅបើថាកាត់បន្ថយទៅកំហឹងឲ្យមានខន្តីឲ្យមានអត់ធន់ឲ្យមានស្រស់ស្រាយសប្បាយឲ្យវិចេះបោះបង់ចោលតែរឿងណាហួសទៅហើយនោះកុំដេកស្ដាយក្រោយពិបាកចិត្តស្មុគស្មាញពេកអីហើយជួបរឿងណាដោះរឿងហ្នឹងទៅហើយកុំគិតថាស្អីស្អីសិតតែល្អទាំងអស់គេសិតតែត្រូវចិត្តយើងទាំងអស់មិនទេជីវិតហ្នឹងវាមានអញ្ចឹងវាមានល្អវាមានអាក្រក់អញ្ចឹងយើងមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៅក្នុងជីវិតហ្នឹងទៅអត់ស្អីពិបាកចិត្តច្រើនទេប៉ុន្តែមកពីមនុស្សយើងហ្នឹងវាប្រមូលតែរោគប្រមូលតែរបស់អត់ប្រយោជន៍តាមខ្លួនមិនមែនត្រឹមតែអត់ប្រយោជន៍ទេវាធ្វើឲ្យចិត្តហ្នឹងពិបាកមួម៉ៅក្តៅក្រហាយហើយហ្នឹងឲ្យអ្នកណាជួយកុំឲ្យពិបាកចិត្តអត់បានទេវាមានតែយើងរៀនអប់រំណែនាំវឹកហាត់ចិត្តនឹងរឿយរឿយទៅយើងមិនសូវកើតទុកអ្នកខ្លះទៅជួបរឿងមិនល្អច្រើនពេកក្នុងជីវិតហ្នឹងក៏មួម៉ៅក្តៅក្រហាយទៅជាពេលខ្លះទៅអស់សង្ឃឹមលែងចង់បន្តដំណើរទៅមុខទៀតទៅវាបាត់បង់វាបែកបាក់វាប្រត់ប្រាស់មនុស្សជាទីស្រឡាញ់អស់ទ្រព្យសម្បត្តិអស់កិត្តិយសគេឈ្មោះអ្នកខ្លះសម្លាប់ខ្លួនទៅទៀតចឹងក៏មានអញ្ចឹងបុគ្គលហ្នឹងឲ្យតម្លៃជីវិតខ្លួនឯងហ្នឹងស្មើនឹងអ្វីដែលបានកើតឡើងរួចហើយហើយភ្លេចបោកទាំងតម្លៃបច្ចុប្បន្ននិងតម្លៃអនាគតទៅបើសិនជាគេអាចកែគំនិតបន្តិចឧទាហរណ៍ថាអ្វីដែលបានកើតឡើងហើយនឹងវាជារឿងហួសទៅហើយយើងមិនអាចកែបានទេប៉ុន្តែអ្វីដែលអាចកែបានគឺក្នុងពេលបច្ចុប្បន្នបើយើងចាប់ផ្ដើមប្រឹងប្រែងសារជាថ្មីហើយកុំឲ្យតម្លៃជីវិតនឹងស្មើនឹងពាក្យសម្ដីរបស់អ្នកដតីព្រោះពេលខ្លះអ្នកដតីនឹងនិយាយថាស្ដីមកបន្តិចពង្អាក់ជីវិតយើងឲ្យលែងទៅមុខទៀតដែរអញ្ចឹង
យើងអាចយកពាក្យគេមកពិចារណាបានប៉ុន្តែបើល្អយើងទទួលយកបើមិនល្អបោះបង់បោះចោលទៅកុំឲ្យយកពាក្យសម្ដីរបស់អ្នកដទៃនេះមកបន្តិចបង្អាចជីវិតរបស់យើងបើយើងអាចប្រឹងប្រែងយើងតស៊ូយើងចាប់ផ្ដើមសារជាថ្មីវាអត់មានអីយឺតពេលអង់គ្លេសហៅ too late ទេមនុស្សម្នាក់ម្នាក់មានចំណុចចាប់ផ្ដើមផ្សេងផ្សេងគ្នាអញ្ចឹងយើងកុំគិតថាហេគេទៅមុនផុតហើយអាហ្នឹងកុំគិតអាហ្នឹងជាជីវិតរបស់គេមិនមែនជាជីវិតរបស់យើងទេយើងអាចចាប់ផ្ដើមពីពេលណាក៏បានដែរឲ្យតែយើងមានក្តីសង្ឃឹមហើយយើងមានការប្រឹងប្រែងតស៊ូអនាគតនឹងអាចភ្លឺស្វាងបើសិនជាយើងចាប់ផ្ដើមភ្លឺស្វាងពីថ្ងៃនេះតទៅឧបមាថានេះកណ្ដាស់100,000រៀលទៅចុះបើបងប្អូនឃើញកណ្ដាស់100,000ហ្នឹងជ្រុះនៅលើដីហ្នឹងប្រកាសជ្រើសឬក៏ថាសូម្បីតែកណ្ដាស់100,000ហ្នឹងស្រាប់តែវាតិចចេះតិចទៅបើទោះជាវាជ្រុះយើងឃើញវាតិចអញ្ចឹងក៏យើងរើសមកដែរឬក៏ខ្ទេចខ្លាំងមែនតែនហ្នឹងក៏ប្រឹងរើសយកមកលាវិញថាអាហ្នឹងកណ្ដាស់ស្អីគេយើងលាទៅឃើញ100,000មកគាត់តែចង់ប្រៀបធៀបថាតម្លៃជីវិតរបស់យើងហ្នឹងថ្លៃហ៎បើទោះជាពេលខ្លះហ្នឹងវាមានរឿងធ្វើឲ្យជីវិតហ្នឹងខ្ទេចខ្ទាំក៏ដោយប៉ុន្តែតម្លៃហ្នឹងវានៅតែថ្លៃ100,000ដដែលទេអាកណ្ដាស់លុយហ្នឹងជីវិតហ្នឹងវានៅតែមានតម្លៃដដែលប៉ុន្តែអ្នកខ្លះទៅឲ្យតម្លៃទៅលើកណ្ដាស់100,000ហ្នឹងទៅរឿងអាខ្ទេចខ្ទីនោះវិញមិនមែនឲ្យតម្លៃលុយ100,000ទេឲ្យតម្លៃរឿងដែលកើតឡើងក្នុងជីវិតហ្នឹងទៅវាអាប់អួរតាមពិតទៅវាអាប់អួរម្ដងមកកាលឬមានរឿងនេះរឿងនោះអីមួយដែលធ្វើឲ្យជីវិតហ្នឹងងឹតចឹងតែយ៉ាងជីវិតហ្នឹងបើទោះជាថាវាមានរឿងរ៉ាវអីធ្វើឲ្យយើងពិបាកស្មុគស្មាញកុំឲ្យបោះបង់ជីវិតចោលកុំឲ្យគិតថាជីវិតហ្នឹងលែងមានតម្លៃតាមពិតហ្នឹងជីវិតហ្នឹងមានតម្លៃណាស់ជីវិតហ្នឹងយើងអាចមានឱកាសដើម្បីចាប់ផ្ដើមសារជាថ្មីបើទោះជារឿងរ៉ាវដែលវាកន្លងហួសទៅហើយហ្នឹងវាមានរឿងអាក្រក់អីប៉ុណ្ណាក៏ដោយបើថ្ងៃនៅតែរះជីវិតនៅតែបន្តទេយើងកុំអស់សង្ឃឹមរឿងអតីតៈបោះវាចោលទៅហើយយើងអាចចាប់ផ្ដើមសារជាថ្មីផងផែងបន្តដំណើរទៅមុខទៀតអភិវឌ្ឍជីវិតយើងឲ្យបានប្រសើរជាងមុនយកអ្វីដែលកើតឡើងក្នុងអតីតកាលជាមេរៀនហើយពាក្យបន្តិចបង្អាក់អ្នកដតីកុំយកមករំខានបំផ្លាញជីវិតខ្លួនយើងអីពាក្យរបស់គេយើងអាចយកមកពិចារណាកុំប៉ុន្តែកុំយកពាក្យរបស់គេហ្នឹងមករារាំងដំណើរជីវិតរបស់យើងបើពាក្យល្អយើងយកមកទុកបើពាក្យមិនល្អបោះចោលឲ្យវាហោះហើរតាមអាកាសទៅចឹងកុំបោះបង់ជីវិតចោលជីវិតយើងនៅតែមានតម្លៃឲ្យតែយើងប្រឹងរើសហើយប្រឹងបើកមើលវាសារជាថ្មីប្រឹងលាតសារជាថ្មីវិញយើងនៅតែអាចឲ្យជីវិតនឹងភ្លឺថ្លាដុសខាត់ឲ្យមានពន្លឺបើយើងប្រឹងប្រែងបើយើងបន្តដំណើរទៅមុខទៀតដោយក្តីសង្ឃឹមភាពស្វាហាប់ហើយនឹងការប្រឹងប្រែងតស៊ូហើយនឹងគុណធម៌អនុមោទនាសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរប្រខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកៀងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលាយើងរក្សាចិត្តហ្នឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលាថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតហ្នឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ឋានផ្លិចតរឿងណាដែលវាហួសទៅហើយហ្នឹងកុំសើសំរឿងសំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹង
ចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតើតរៀនភ្លេចខ្លះហើយមកចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតនឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតនឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងចឹងដែរអញ្ចឹងមានឋានប្រមាណគ្រប់នឹងដាក់មកទៅធ្វើឲ្យកំហឹងនឹងវារៀងស្រាលមានតាំងពីឋានខន្តីមានតាំងពីឋានអត់ឱនវាមានតាំងពីឋានកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីឋានបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរបើយើងមើលសភៅនេះពីខាងមុខយើងមើលតែឃើញឃើញតែកំហប់មុខឯងយើងអត់មើលឃើញកំហប់ក្រោយនេះឯងយ៉ាងណាក្នុងជីវិតហ្នឹងបើយើងជួបរឿងអីដំបូងហ្នឹងយើងមិនទាន់ដឹងអំពីមូលហេតុពិតប្រាកដនៃរឿងហ្នឹងឯងអញ្ចឹងកុំអាលវិនិច្ឆ័យកុំអាលកាត់ស្មានភ្លាមភ្លាមតែរមូលហេតុឲ្យបានច្បាស់លាស់សិនមុននឹងឆ្លើយតបកុំឲ្យគន់ទាស់ចិត្តដាក់ប្រើទាស់ចិត្តដាក់ប្រើវាធ្វើឲ្យខូចការជួនកាលគ្នាមិនទាំងដឹងខ្លួនផងគ្មានកំហុសផងឧទាហរណ៍ថាបុគ្គលិកថ្ងៃហ្នឹងគ្នាមកយឺតហើយយើងអត់ដឹងយើងដាក់ប្រើតាមពិតម្ដាយគ្នាឈឺនៅផ្ទះតាមពិតកូនត្រូវយកទៅពេទ្យអីចឹងទៅអញ្ចឹងវាជារឿងមួយដែលយើងបែពីមួម៉ៅទៅជាអាណិតទៅវិញក៏មាននៅពេលដែលយើងដឹងអំពីមូលហេតុហ្នឹងចឹងសូមឲ្យយើងមានខន្តីយើងចេះអត់ធន់យើងព្យាយាមស្វែងរកមូលហេតុនៃរឿងហ្នឹងសិនបើទោះជាគេធ្វើខុសហ្នឹងវាអាចដោយចេតនាយើងក៏មិនត្រូវប្រើកំហឹងដើម្បីដោះស្រាយដែរពីព្រោះកាលណាប្រើកំហឹងដើម្បីបន្ទោសស្តីបន្ទោសទៅជួនកាលហ្នឹងវាអត់បានលទ្ធផលគេក៏មូលមកក្រោយក្រោយត្រឡប់មកវិញទៅអញ្ចឹងវាមានតែយើងរៀនធ្វើជាមនុស្សទឹកនៅពេលដែលមានរឿងហើយយើងស្វែងរកមូលហេតុហើយព្យាយាមដោះស្រាយពន្យល់ណែនាំឬក៏ស្វែងយល់អំពីស្ថានភាពរបស់បុគ្គលនឹងហើយយើងអាចដោះស្រាយទៅតាមនឹងទៅបើថាគ្នាលែងមានលទ្ធភាពនឹងអាចធ្វើការងារកន្លែងយើងបានទេតែនឹងប្រាប់គ្នាដោយត្រង់អញ្ចឹងទៅអាហ្នឹងយើងមិនសូវក្តៅក្រហាយមិនសូវដុតរូខ្លួនឯងហើយអ្នកនោះក៏មិនសូវមានគំនុំគុំគួនជាមួយយើងដែរអនុមោទនា